ព័ត៌មានទី1នេះគឺជាបទសម្ភាសន៍បទសម្ភាសន៍ទាំងស្រុងតែម្ដងរបស់ខាងទីភ្នាក់ងារសារព័ត៌មាន Reuters ជាមួយនឹងលោករដ្ឋមន្ត្រីក្រសួងការបរទេសរបស់កម្ពុជាគឺលោកប្រាក់សុខុនបាទមានបញ្ហាជាច្រើនគឺតាក់ទងតាំងពីរឿងការទំនាស់ព្រំដែនរវាងកម្ពុជាហើយនិងថៃហើយនឹងរឿង scam online ប៉ុន្តែរឿង scam online ចាំខ្ញុំយកមកជម្រាបជូននៅក្នុងរឿងក្រោយទៀតប៉ុន្តែរឿងពេលនេះសូមជូនព័ត៌មានតាក់ទងជាមួយនឹងការប៉ះទង្គិចគ្នានៅតាមបណ្ដោយព្រំដែនរវាងកម្ពុជានិងថៃក្នុងពេលកន្លងមកហើយនឹងការអនុវត្តបទច្បាញ់គ្នាបាទបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters ហើយទៅបានសារព័ត៌មានផ្សេងៗយកមកផ្សាយច្រើននៅខាងក្រៅប្រទេសនេះគឺបានឲ្យដឹងថាគឺខាងរដ្ឋមន្ត្រីក្រសួងការបរទេសរបស់កម្ពុជាបាននិយាយកាលពីថ្ងៃអង្គារនៅក្នុងបទសម្ភាសន៍ជាមួយនឹងទីភ្នាក់ងារសារព័ត៌មាន Reuters ថាយោធាថៃនៅតែបន្តកាន់កាប់តំបន់ស៊ីវិលរបស់កម្ពុជាដែលបានរារាំងបាទដោយដាក់លូកបន្លាហើយនឹងកុងតឺន័រយកមកដាក់នៅទីនោះផងដែរដែលនេះគឺជាការមួយបង្កនៅហានិភ័យទៅដល់បទច្បាញ់គ្នារវាងប្រទេសជិតខាងទាំងពីរបាទដែលបានប៉ះទង្គិចគ្នាពីរដងរួចមកហើយក្នុងពេលកន្លងមកតាំងពីបាទនៅក្នុងឆ្នាំមុននេះគឺតាំងពីខែកក្កដាហើយនឹងខែធ្នូកន្លងទៅនេះបាទបើតាមលោកប្រាក់សុខុនលោកបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters ឲ្យដឹងថាគឺមានពលរដ្ឋកម្ពុជាប្រមាណជា 4000 គ្រួសារបាទ 4000 គ្រួសារនៅតែមិនទាន់អាចវិលត្រឡប់ទៅលំនៅឋានរបស់ពួកគេនៅតំបន់ចំនួននៅតាមបណ្ដោយព្រំដែននៅឡើយទេបាទដោយសារតែការចូលឈ្លានពានបាទរបស់ប្រទេសថៃបាទ Thai incursions បាទចូលឈ្លានពានរបស់ប្រទេសថៃនេះចូលមកបើទោះបីជាមានកិច្ចព្រមព្រៀងកាលពីខែធ្នូកន្លងមកនេះដែលបានបញ្ឈប់ការប្រយុទ្ធគ្នានៅតាមបណ្ដោយព្រំដែនលោករដ្ឋមន្ត្រីបាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយនឹងទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងទីក្រុងភ្នំពេញដោយបានកត់សម្គាល់នៅថាទីតាំងបាទទីតាំងយ៉ាងហោចណាស់ចំនួន4លោកថាទីតាំងចំនួន4យ៉ាងហោចណាស់4ដែលនៅតាមបណ្ដោយព្រំដែននេះដែលរងការចូលទន្ទ្រានពីខាងភាគីថៃនេះគឺលោកបានបន្ថែមថាយោធាថៃនៅតែបន្តការកាប់ទឹកដីនៅក្នុងប្រទេសកម្ពុជានៅឡើយហើយលោកបានបន្ថែមទៀតថាស្ថានភាពនេះគឺនៅពេលបច្ចុប្បន្ននេះគឺនៅមានភាពស្ងប់ស្ងាត់ទេក៏ប៉ុន្តែក៏មានហានិភ័យខ្លះៗផងដែរដែលប្រទេសកម្ពុជាសង្ឃឹមថាប្រទេសថៃនឹងនៅតែគោរពតាមការអនុវត្តឲ្យបានពេញលេញនៅបទចុះបាញ់គ្នានេះបាទហើយជាការឆ្លើយតបទៅនឹងសំណួររបស់ទីភ្នាក់ងារសារព័ត៌មាន Reuters វិញគឺនៅពេលដែលខាង Reuters តាក់ទងទៅសួរខាងភាគីថៃនោះគឺខាងយោធាថៃហើយនឹងក៏ដូចជាមន្ត្រីរដ្ឋាភិបាលរបស់រដ្ឋាភិបាលថៃនឹងក៏បាននិយាយយោងទៅដល់សេចក្តីថ្លែងការណ៍ដែលខាងថៃនឹងបានចេញកាលពីថ្ងៃទី12ខែមករាដែលបាននិយាយដែលក្រសួងការបរទេសរបស់ថៃបាននិយាយថាអ្វីដែលកម្ពុជាចោទនោះគឺជារឿងមួយបាទគ្មានមូលដ្ឋានច្បាស់លាស់ទេអញ្ចឹងបានន័យថាថៃគាត់បដិសេធចោលនៅការអះអាងការលើកឡើងរបស់កម្ពុជាដោយថានេះជាការចោទប្រកាន់ដែលគ្មានភស្តុតាងច្បាស់លាស់នោះទេហើយនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសរបស់ថៃនោះគឺបានបញ្ជាក់ថាគឺការដែលថែរក្សាដោយការរក្សាទុកកងកម្លាំងរបស់ថៃនៅទីតាំងនោះគឺធ្វើឡើងបន្ទាប់ពីមានបទជប់បាញ់គ្នាដែលជាការមួយដែលគោរពបានជាក់លាក់ទៅក្នុងកិច្ចព្រមព្រៀងដែលបានព្រមព្រៀងឡើងដើម្បីអនុវត្តនៅវិធានការបន្ធូរបន្ថយភាពតានតឹងហើយក្រសួងការបរទេសរបស់ថៃបានបញ្ជាក់បន្ថែមថារឿងនេះមិនត្រូវបានគេយកមកបកស្រាយច្រឡំថាជារឿងមកកាន់កាប់ទឹកដីនោះទេបាទអញ្ចឹងខ្ញុំបកស្រាយអ្វីដែលខាងថៃគាត់និយាយបាទគាត់និយាយនេះគឺគាត់ចង់និយាយចេះបាទគាត់ចង់និយាយអញ្ចឹងបានថាពេលមុតតាមពាក្យគាត់ឲ្យបានគឺគាត់និយាយថាការដែលថៃមានវត្តមាននៅទីនោះបាទមានវត្តមាននៅទីនោះគឺជាការមួយអនុវត្តតាមកិច្ចព្រមព្រៀងបទចុះបាញ់បាទដែលគាត់និយាយថាកិច្ចព្រមព្រៀងបទចុះបាញ់គឺបានន័យថាកម្លាំងនៅទីណាគឺទុកនៅទីនោះសិនគាត់និយាយអញ្ចឹងណាបាទនៅក្នុងកិច្ចព្រមព្រៀងហ្នឹងហើយដល់អញ្ចឹងទៅគាត់ថាអញ្ចឹងមិនមែនជាការមួយដែលទៅកាន់ការទេដោយសារតែកិច្ចព្រមព្រៀងអនុញ្ញាតឲ្យនៅអញ្ចឹងបាទអញ្ចឹងដូច្នេះវាអាចមានន័យគាត់ថាគាត់មិនមែននៅកន្លែងនឹងអចិន្ត្រៃយ៍ទេបាទគាត់មិនមែននៅកន្លែងនឹងអចិន្ត្រៃយ៍ទេ
ឬក៏គាត់អាចនិយាយថាដោយសារតែកម្លាំងគាត់បានទៅដល់ហ្នឹងកិច្ចព្រមព្រៀងឲ្យជប់ដំណឹងគាត់ជប់ដំណឹងបាទប៉ុន្តែការពិតជាក់ស្ដែងគឺពេលដែលប្រយុទ្ធគ្នាហ្នឹងមិនមែនគាត់នៅទីហ្នឹងទេគឺគាត់ចូលនៅពេលក្រោយពេលដែលកិច្ចព្រមព្រៀងជប់បាញ់ហ្នឹងបានចូលជាធរមានហើយគាត់ចូលមកតែម្ដងទេបាទហ្នឹងបើតាមស្ថានភាពជាក់ស្ដែងដែលយើងមិនបាច់ភាគីណាបកស្រាយទេមិនបាច់ភាគីណាបកស្រាយទេក៏យើងដឹងដែរពីព្រោះអីតាមធម្មតាដូចជានៅទីតាំងថាភ្នំមួយអញ្ចឹងបាទភ្នំមួយអញ្ចឹងគឺបើថាភ្នំនឹងជាចំណុចសំខាន់គេពេលប្រយុទ្ធគ្នាហ្នឹងគឺគ្មានអ្នកណាចូលជើងនៅកន្លែងហ្នឹងបានទេមានតែឡើងចុះនៅហ្នឹងបាទកន្លែងហ្នឹងគឺចំណុចក្តៅហើយអញ្ចឹងនៅពេលដែលជប់បាញ់គ្នាបើភាគីណាគោរពគឺគាត់ឈរនៅកន្លែងណាក៏អត់ទៅអ្នកផ្សេងគាត់ឡើងមកឈរកន្លែងហ្នឹងគឺអ្នកមិនគោរពនឹងហើយបាទដូច្នេះនេះគឺជាការបកស្រាយពីខាងភាគីថៃដែលនិយាយគេថាពំតណោតគឺគាត់ចង់និយាយថាគាត់មិនកាន់ការប៉ុណ្ណឹងទេគឺគាត់ដាក់នៅនឹងតាមអ្វីដែលព្រមព្រៀងក៏ប៉ុន្តែការពិតស្ថានភាពជាក់ស្ដែងនៅសមរភូមិវាមិនដូចអ្វីដែលគាត់និយាយនឹងទេមិនអត់មានកុងតឺន័រឯណាមកនៅកន្លែងនោះទេពេលប្រយុទ្ធគ្នាគាត់ទើបទៅយកមកក្រោយនេះទេបាទហើយបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters ហ្នឹងគឺបានបន្ថែមទៀតបាទពីរឿងដំណើរដើមចំសារបាននៃសាច់រឿងនេះគឺថាមានការប្រយុទ្ធគ្នាមានការស្លាប់ទាំងសងខាងមានជនភៀសសឹកបានជាងកន្លះលាននាក់បានភៀសខ្លួនចេញពីលំនៅឋានគឺនៅជាបញ្ហាដែលត្រូវដោះស្រាយហើយសេចក្តីរាយការណ៍នេះបានបន្ថែមថានៅក្នុងប្រមាណសប្តាហ៍ថ្មីនេះគឺប្រទេសកម្ពុជាបាទចូលដល់ចំណុចរសើបនេះបាទក្នុងរយៈពេលប្រមាណសប្តាហ៍នេះបើយោងតាមសេចក្តីរាយការណ៍ Reuters គាត់ថាអញ្ចឹងណាគឺកម្ពុជាបានស្នើសុំឲ្យភាគីថៃជួបប្រជុំគ្នានៅកម្រិតគណៈកម្មាធិការព្រំដែនចម្រុះគឺ JBC បាទគឺជាវិធីមួយដែលកំណត់ព្រំដែនដែលមានការឯកភាពគ្នារវាងភាគីទាំងពីរប៉ុន្តែReuters គាត់ថាប៉ុន្តែទីក្រុងបាងកកមិនទាន់បានបញ្ជាក់អំពីការចូលរួមរបស់ខ្លួននោះទេបាទប៉ុន្តែមិនបានបញ្ជាក់អំពីការចូលរួមនោះទេនេះបើយោងតាមលោកប្រាក់សុខុនបាទលោកបានបន្ថែមថាគឺភូមិដែលខាងថៃមកកាន់កាប់នោះគឺជាតំបន់ដែលអតិភិបសម្រាប់យើងក្នុងការដែលយើងទៅដោះស្រាយបញ្ហាហ្នឹងមុនគេដើម្បីអនុញ្ញាតឲ្យប្រជាពលរដ្ឋវិលត្រឡប់ទៅលំនៅឋានវិញបាទដូច្នេះតើភាគីថៃឆ្លើយតបយ៉ាងម៉េចនៅក្នុងព័ត៌មានទី2ខ្ញុំនឹងជម្រាបជូនបន្តទៀតផងដែរហើយតែចម្លើយថៃយ៉ាងម៉េចនៅក្នុងសេចក្តីរាយការណ៍របស់ Reuters ក៏ថាក្រសួងការបរទេសរបស់ថៃបាននិយាយថាគឺឥឡូវនេះគឺខ្លួនកំពុងតែរៀបចំនីតិវិធីផ្ទៃក្នុងឲ្យបានចប់សពគ្រប់សិនសម្រាប់ការចូលរួមក្នុងការចរចានេះដែលគឺមិនអាចកើតឡើងភ្លាមបានទេគឺតើតែក្រោយពីរដ្ឋាភិបាលថ្មីចូលកាន់តំណែងបន្ទាប់ពីការបោះឆ្នោតនៅថ្ងៃទី8ខែកុម្ភៈសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសរបស់ថៃនោះបានបញ្ជាក់ថាភាគីថៃសូមបញ្ជាក់ជាថ្មីនៅការបញ្ញាចិត្តដ៏ពេញលេញរបស់ខ្លួននៅក្នុងការដោះស្រាយការខុសប្លែកគ្នាតាមរយៈយន្តការទ្វេភាគីហើយក៏មានបំណងដើម្បីរៀបចំសកម្មភាពឡើងវិញរបស់ JBC ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបាទនេះគឺជាសេចក្តីថ្លែងការណ៍របស់ខាងភាគីថៃណាអញ្ចឹងបើខ្ញុំអានជាអង់គ្លេសគេថា The Thai side reiterates its full commitment to resolving differences through bilateral mechanisms and intends to resume JBC activities at the earliest បាទអញ្ចឹងគឺជាអ្វីដែលថៃគាត់បានដោះសារមកណាបាទហើយបាទព័ត៌មាននេះបានបន្ថែមទៀតថាលោកប្រាក់សុខុនលោកបានបញ្ជាក់ថាគឺការប្រយុទ្ធគ្នាបាទរយៈក្នុងពេលកន្លងមករវាងភាគីថៃនិងកម្ពុជាពីរលើកនេះគឺបានបង្កនៅការខូចខាតជាច្រើនទៅដល់ជាការរស់នៅរបស់ពលរដ្ឋស៊ីវិលហើយក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធស៊ីវិលផងដែរដែលក្នុងនោះគឺរួមមានការបំផ្លាញស្ពានបាទសាលារៀនវត្តផ្លូវថ្នល់ហើយនិងអគារស៊ីវិលនានាបាទហើយបាទសេចក្តីរាយការណ៍របស់សារព័ត៌មានបានបន្ថែមទៀតពីរឿងកិច្ចខិតខំប្រឹងប្រែងដោយលោកប្រធានាធិបតី Donald Trump ខាងចិនអីចឹងទៅបាទគឺលោកប្រាក់សុខុនក៏មិនភ្លេចថ្លែងអំណរគុណឬក៏សរសើរទៅដល់ការឬក៏ទទួលស្គាល់ល្អជាងបាទទទួលស្គាល់នៅការចូលរួមចំណែករបស់ប្រទេសចិនផងដែរបើទោះបីជាសារព័ត៌មានបាននិយាយថាលោកត្រាំខិតខំប្រឹងប្រែងយ៉ាងណាប៉ុន្តែខាងកម្ពុជាក៏បានខិតខំថ្លឹងថ្លែងថាចិនក៏បានដើរតួនាទីផងដែរគឺខាងឲ្យមានបទជប់បាញ់គ្នានឹងបាទដោយមានការចូលរួមជាច្រើនតាមរយៈការហៅទូរស័ព្ទ
ក៏ដូចជាការជួបប្រជុំនៅចិនក៏ដូចជាមានជួនបេសកជនចូលមកផងដែរបាទគឺថាលោកបាននិយាយថា so it was a very let's say active contribution from China បាទលោកថាគឺការចូលរួមចំណែកពីប្រទេសចិនហ្នឹងគឺក៏មានការសកម្មផងដែរបាទអញ្ចឹងនេះគឺជាព័ត៌មានទី1ណាព័ត៌មានទី1ដែលខ្ញុំចៅក្រមសម្រាប់ប្រិយមិត្តទាំងអស់គ្នាហើយជាសេចក្តីរាយការណ៍របស់ទីភ្នាក់ងារជាបទសម្ភាសន៍ពិសេសរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters ហើយត្រូវបានសារព័ត៌មាននានាយកមកផ្សាយផងដែរឥឡូវនេះគឺព័ត៌មានទី2នេះគឺមិនទាន់មានការផ្សាយទូលំទូលាយនៅឡើយទេគឺទើបតែចេញនៅមុននេះបន្តិចគឺសេចក្តីថ្លែងការណ៍របស់ខាងលេខាធិការដ្ឋានកិច្ចការព្រំដែនរបស់កម្ពុជានឹងបាទខ្ញុំបានបង្ហោះតាមទំព័រ Facebook ដែរអញ្ចឹងប្រិមិត្តអាចនឹងចូលទៅមើលនៅតាម Facebook របស់ខ្ញុំឬក៏ខាងប្រភពផ្លូវការរបស់រដ្ឋាភិបាលកម្ពុជាផ្សេងៗទៀតផងដែរគឺជាខ្លឹមសារសរុបបាទខ្លឹមសារសរុបខ្ញុំcònសង្ខេបជូនពីព្រោះវាបន្តពីរឿងទី1នោះគឺខាងថៃណាខាងថៃហ្នឹងគឺគាត់ស្នើលើកពេលបាទពីព្រោះខាងកម្ពុជាហ្នឹងបានស្នើឲ្យមានការប្រជុំខាង JBC ហ្នឹងនៅសប្តាហ៍ទី2និងទី3បាទមករាហ្នឹងនៅខេត្តសៀមរាបហើយថៃគាត់លើកឡើងពីបញ្ហាផ្ទៃក្នុងដោយដែលខាង Reuters បានរាយការណ៍មិញហើយថាគាត់ឥឡូវនេះកំពុងតែរៀបចំរដ្ឋាភិបាលជារដ្ឋាភិបាលចាំផ្ទះមិនអាចសម្រេចកិច្ចការនឹងបានទេរងចាំតែខាងការបោះឆ្នោតចប់ទៅបានរដ្ឋាភិបាលថ្មីរៀបចំជួបប្រជុំអញ្ចឹងទៅបាទគាត់លើកហេតុផលបញ្ហាផ្ទៃក្នុងរបស់គាត់អញ្ចឹងបាទហើយក៏ប៉ុន្តែលោកអនុทิនក៏ត្រូវបាននិយាយថាប៉ុន្តែខាងក្រមការងារបច្ចេកទេសអីហ្នឹងគឺអាចនៅធ្វើការងារបានអញ្ចឹងកម្ពុជាចាប់ចំណុចហ្នឹងនៅក្នុងសេចក្តីថ្លែងការណ៍ណានៅក្នុងសេចក្តីថ្លែងការណ៍របស់កម្ពុជានោះគឺកម្ពុជាចាប់យកចំណុចនោះថាអញ្ចឹងឥឡូវបញ្ជូនក្រុមការងារបច្ចេកទេសមកធ្វើការបាទនៅចុងខែមករានេះដើម្បីវាស់វែងដាក់បង្គោលបណ្ដោះអាសន្ននៅទីតាំងសំខាន់មួយចំនួនដែលបានលើកឡើងនោះគឺនៅតំបន់ភូមិព្រៃច័ន្ទភូមិជោគជ័យហ្នឹងបាទអញ្ចឹងប្រិមិត្តអាចចូលទៅអានសេចក្តីថ្លែងការណ៍ហ្នឹងបន្ថែមទៀតទៅជាសរុបការសន្និដ្ឋានរបស់ខ្ញុំគឺបាទកម្ពុជាគឺគាត់ចាប់ផ្ដើមតាមអ្វីដែលបានព្រមព្រៀងគ្នាកាលពីថ្ងៃទី27ខែធ្នូប៉ុន្តែក្នុងដោយឡែកខាងភាគីថៃយើងអាចមើលឃើញដោយច្បាស់ទោះបីជាប្រិមិត្តគ្រប់ត្រូលខាងណាខាងថៃក៏ដោយអីក៏ដោយក៏យើងធ្វើមើលឃើញថាឃើញហ្នឹងបាទថៃគាត់រកលេសដោះសារជានិច្ចបាទរកលេសដោះសារជានិច្ចហើយបើសិនជាគាត់ថារដ្ឋាភិបាលគាត់ចាំផ្ទះមិនអាចធ្វើបានហើយគាត់មិនក៏គាត់ព្រមព្រៀងធ្វើអីគាត់ព្រមព្រៀងជុំបាញ់គ្នាមានការចុះហត្ថលេខាធ្វើអីយើងសួរសំណួរលេងសាមញ្ញអញ្ចឹងណាបាទបើដឹងថាខ្លួនអត់មានសមត្ថភាពនៅក្នុងការដោះស្រាយហ្នឹងហើយគាត់ទៅបោះសន្យាបាទនឹងរបៀបដូចយើងទៅខ្ចីលុយគេអញ្ចឹងណាបើខ្ចីលុយគេបើកាលណាយើងអត់មានលុយសងហើយយើងសន្យាចុះហត្ថលេខាថាខ្ញុំព្រមខ្ចីលុយខ្ញុំនឹងសងបាទដល់ពេលគេទៅទៀតហ្នឹងចាំមានលុយតែគេសឿនកាលមានណាដឹងបាទរបៀបខូចហ្នឹងមករបៀបខូចពីខាងថៃណាបាទនេះជាព័ត៌មានទី2បាទព័ត៌មានទី2រីឯព័ត៌មានទី3ហ្នឹងនៅខាងក្រៅប្រទេសហ្នឹងគឺក៏មានការផ្សាយច្រើនណាសារព័ត៌មានធំផ្សាយច្រើនប៉ុន្តែខ្ញុំយករូបនេះខាងកាសែត The Nation របស់ថៃប៉ុន្តែមិនមែនតែថៃផ្សាយទេគឺនៅខាងក្រៅប្រទេសនេះមានផ្សាយច្រើនអញ្ចឹងខ្ញុំសង្ខេបជូនតែម្ដងទៅគឺមានការគេហៅថាបាក់ស្ដងសន្ទូចហ្នឹងហើយធ្លាក់ចំផ្លូវរថភ្លើងដែលបើកនៅក្នុងប្រទេសថៃហ្នឹងគឺបើយោងតាមសេចក្តីរាយការណ៍នានាខាងក្រៅប្រទេសនេះថាយ៉ាងហោចណាស់គឺមានអ្នកស្លាប់នោះរហូតដល់31នាក់ហើយអ្នកដែលរបួសហ្នឹងគឺមានច្រើនគឺរឿងនេះកើតឡើងនៅថ្ងៃទី14ខែមករានេះតែម្ដងបាទនៅក្នុងការដ្ឋានដែលគេសាងសង់ផ្លូវរថភ្លើងលបឿនលឿនបាទដែលនៅក្នុងខេត្តនគររាជសីមាបាទបានបាក់រលំហើយឥឡូវនេះគឺខាងក្រសួងដឹកជញ្ជូនផ្លូវគោករបស់ថៃគាត់បានស្នើឲ្យមានការស៊ើបអង្កេតហើយនឹងចាត់វិធានការពិនិត្យមើលអំពីស្ថានភាពសុវត្ថិភាពហ្នឹងហើយក្រុមហ៊ុននោះវាចែកដន្យជាក្រុមហ៊ុនរបស់ប្រទេសចិនបាទប្រទេសចិនអញ្ចឹងទៅខាងចិនហ្នឹងគឺគាត់ក៏បានចូលរួមនៅមរណទុក្ខផងដែរតាមរយៈអ្នកនាំពាក្យរបស់ក្រសួងការបរទេសរបស់ចិនគឺអ្នកស្រីម៉ៅនីងបាននិយាយសម្ដែងការសោកស្ដាយចំពោះរឿងនេះកើតឡើងហើយដោយឡែកនាយករដ្ឋមន្ត្រីថៃគឺលោកអនុทิនឆាន់វីរកុលគាត់បានឲ្យមានការស៊ើបអង្កេតទៅលើបញ្ហានេះហើយនឹងនិយាយថាអ្នកដែលត្រូវតែមានអ្នកទទួលខុសត្រូវចំពោះគ្រោះថ្នាក់ដែលបានកើតមានឡើងនេះបាទអញ្ចឹងសូមជូនខ្លីប៉ុណ្្នឹងចឹងណាបាទមិនវែងពេកទេរីឯព័ត៌មានទី4នេះគឺបច្ចុប្បន្នភាពនៅក្នុងប្រទេសអ៊ីរ៉ង់បាទស្ថានភាពនៅទីនោះនៅមិន
មិនថនថមថយនៅឡើយទេបាទបើទោះបីជាមានការព្រមានពីខាងសហរដ្ឋអាមេរិកក៏ដោយហើយអ្វីដែលខ្ញុំចែករំលែកនៅថ្ងៃនេះគឺមិនមែនតែមានសហរដ្ឋអាមេរិកមួយទេដែលជាតួអង្គពាក់ព័ន្ធបាទគឺមានប្រទេសជាច្រើនជាពិសេសសម្ព័ន្ធមិត្តខាងប្រចាំប្រទេសរបស់សហរដ្ឋអាមេរិកហ្នឹងគឺចាប់ផ្ដើមបញ្ចេញជំហរផ្សេងគ្នាបាទមិនផ្សេងបញ្ចេញជំហរជាបន្តបន្ទាប់ដែលបង្ហាញនៅការគ្រប់គ្រងទៅដល់ក្រុមបាតកោនៅក្នុងប្រទេសអ៊ីរ៉ង់នោះបាទដែលឡែកនៅខាងប្រទេសអ៊ីរ៉ង់វិញគឺខាងតុលាការគាត់ថានឹងបង្កើនល្បឿននៅក្នុងការកាត់ទោសអ្នកដែលប៉ូលីសចាប់បានតកតងនឹងការដែលធ្វើសកម្មភាពដែលខាងតុលាការគាត់ចាត់ទុកថាជាសកម្មភាពភេរវកម្មជាសកម្មភាពអក្រិតអីហ្នឹងគឺនឹងកាត់ទោសឲ្យបានឆាប់ហើយទោសរបស់គាត់អាចមានទោសប្រហែលជាប្រអីចឹងមកបាទដែលរដ្ឋបាលលោកប្រធានាធិបតី Donald Trump បានព្រមានថាកុំឲ្យធ្វើដូច្នេះបាទនេះគឺជាការវិវត្តមួយបាទពីខាងអាជ្ញាធររបស់អ៊ីរ៉ង់ទន្ទឹមនឹងហ្នឹងគឺប្រិមត្តបានដឹងហើយគឺខាងរដ្ឋាភិបាលរបស់អ៊ីរ៉ង់បានកាត់ផ្តាច់អ៊ីនធឺណិតបាទកាត់ផ្តាច់អ៊ីនធឺណិតហ្នឹងក៏ប៉ុន្តែខាងក្រុមហ៊ុន Starlink របស់លោក Elon Musk បាទបានបាញ់ផ្កាយរណបដាក់ចំកន្លែងហ្នឹងអ៊ីនធឺណិតចំកន្លែងហ្នឹងធ្វើឲ្យបាតកោគាត់មានលទ្ធភាពទៅក្នុងការបញ្ជូនរូបភាពចេញបានបាទអញ្ចឹងគឺនៅក្នុងការធ្វើហ្នឹងគឺសម័យអ៊ីនធឺណិតនេះបើសិនជាយើងចង់ផ្ដាច់ក៏ដោយបើសិនជាខាងក្រៅគេអត់ចង់លូកដៃអានោះមិនអីទេណាបើខាងក្រៅលូកដៃគឺមានវិធីមួយគេថាដើម្បីគិតអំពីអ៊ីនធឺណិតហ្នឹងហើយនៅតែអាចប្រាប់បានខ្ញុំអាចប្រាប់កលឿនបន្តិចក៏បានដែរតាមការសិក្សារបស់ខ្ញុំគឺគេមានគេថាលេខកូដបាទលេខកូដហ្នឹងដែលឲ្យទៅអ្នកណាមួយអញ្ចឹងគេអាចប្រើគេថាប្រព័ន្ធអ៊ីនធឺណិតសម្ងាត់ហ្នឹងបាទមានតែប្រហែលអ្នកហ្នឹងគេអាចចែកតគ្នាទៅគេប្រើដូចមានអ៊ីនធឺណិតយើងធម្មតាអញ្ចឹងវាដូច dark side គេអញ្ចឹងគឺនៅតែប្រើបានធម្មតាដែលខាងអាជ្ញាធរមើលអត់ឃើញចាប់អត់បានគេបាច់ satellite ទៅតែម្ដងក៏មានឬក៏គេដាក់នៅតំបន់ណាដែលអត់មានចាប់ IP address ហ្នឹងបានទេបាទគេមានវិធីបាទគេមានវិធីណាប៉ុន្តែខ្ញុំមិនដឹងថាតើ Starlink គាត់ប្រើវិធីហ្នឹងឬក៏យ៉ាងម៉េចទេបាទគឺប៉ុន្តែគាត់ថាឲ្យដឹងថា Starlink គាត់ប្រើអ៊ីនធឺណិតបាញ់ចូលទៅហ្នឹងបាទគឺអញ្ចឹងសម័យអ៊ីនធឺណិតនេះបិទបានប៉ុន្តែបើសិនជាមានខាងក្រៅគាត់លូកដៃចូលដែលគាត់មានសមត្ថភាពខ្ពស់បិទអត់ជាប់ទេបាទបើអត់ជាប់ទេគឺអ្នកដែលជាសកម្មជនដែលធ្វើកិច្ចការហ្នឹងបើសិនជាគ្មានការជួយពីខាងក្រៅគេនៅតែអាចប្រើបានចឹងគេមានវិធីរបស់គេបាទខ្ញុំមិនដឹងកិច្ចការលម្អិតទេគ្រាន់តែគេឲ្យយល់ដឹងប៉ុណ្្នឹងទេបាទប៉ុន្តែគាត់សរុបមកគឺថាអត់ជាប់ទេបើសិនជាមានការលូកដៃបាទនេះជាការវិវត្តទី2បាទហើយមួយទៀតគឺខាងប្រទេសអង់គ្លេសបាទខាងប្រទេសអង់គ្លេសវិញក៏គាត់បាននិយាយថាគឺអង់គ្លេសឥឡូវនេះកំពុងតែធ្វើការជាមួយនឹងសម្ព័ន្ធមិត្តដើម្បីដាក់ទណ្ឌកម្មបន្ថែមទៀតផងដែរទៅលើបាទរបបដឹកនាំនៅក្នុងប្រទេសអ៊ីរ៉ង់បាទដោយនាយករដ្ឋមន្ត្រីរបស់ចក្រភពអង់គ្លេសលោក Keir Starmer បានថ្លែងប្រាប់សភាឲ្យដឹងថាគឺឥឡូវនេះគឺយើងអាចចាប់ផ្ដើមថ្កោលទោសបាទចំពោះសកម្មភាពដែលរដ្ឋាភិបាលនៅទីនោះប្រព្រឹត្តចំពោះក្រុមបាតកោបាទវាគឺជាការមួយក៏ថាការគៀបសង្កត់ដែលគួរឲ្យបាទគួរឲ្យខ្ពើមរអើមបាទគួរឲ្យយើងឈឺបាទហើយហ្នឹងក៏ជាការមួយដែលធ្វើគៀបសម្រាប់មនុស្សនៅក្នុងប្រទេសអ៊ីរ៉ង់នឹងផងដែរបាទអញ្ចឹងគឺខាងអង់គ្លេសក៏បានចូលរួមថ្កោលទោសហើយក៏បានលើកទឹកចិត្តបាទគាត់ថាគឺយើងមានការលើកទឹកចិត្តនិងការគ្រប់គ្រងទៅដល់ប្រជាពលរដ្ឋអ៊ីរ៉ង់ហើយនឹងប្រឆាំងនឹងការដែលធ្វើអំពើខុសខើរបស់របបនេះដែលធ្វើដើម្បីចង់នៅបន្តការអំណាចរបស់ខ្លួនបាទគឺអ្វីដែលជាអំពើខុសខើនេះបាទនឹងប្រឈមមុខបាទជាមួយនឹងទណ្ឌកម្មរបស់សម្ព័ន្ធមិត្តរបស់ចក្រភពអង់គ្លេសបាទក៏ដូចជាចក្រភពអង់គ្លេសនឹងធ្វើកិច្ចការងារទាំងអស់ដើម្បីការពារពលរដ្ឋអង់គ្លេសរបស់ខ្លួនដែលនៅទីនោះបាទអញ្ចឹងគឺមានការចូលរួមពីខាងអង់គ្លេសចេញមកថ្កោលទោសផងដែរហើយក៏ខាងបារាំងក៏ចឹងដែរគឺរដ្ឋមន្ត្រីក្រសួងការបរទេសរបស់បារាំងក៏បាននិយាយផងដែរថាបារាំងឥឡូវនេះគឺកំពុងតែពិចារណាបាទនៅក្នុងការបាញ់សិទ្ធិតម្លៃរបស់គាត់ហ្នឹងទៅបាទទៅខាងអ៊ីរ៉ង់នឹងផងដែរដើម្បីផ្ដល់អ៊ីនធឺណិតឲ្យប្រជាពលរដ្ឋនៅមូលដ្ឋានហ្នឹងបាទនេះបើយោងតាមលោក Jean-Noël Barrot បាទបានថ្លែងប្រាប់ខាងសភាបាទគឺជាជំរឿសមួយចំនួនបាទអញ្ចឹងដូច្នេះដូចដែលខ្ញុំបាននិយាយពីខាងដើមអញ្ចឹងគឺ
ក្រៅពី Starlink ឥឡូវហ្នឹងគឺបារាំងក៏ថាក៏មានផ្កាយរណបបាញ់អ៊ីនធឺណិតចូលកន្លែងហ្នឹងតែម្ដងបាទហើយនេះប្រតិកម្មពីខាងបារាំងឥឡូវប្រតិកម្មពីខាងរុស្ស៊ីវិញបាទនៅថ្ងៃពុធហ្នឹងដែរនៅថ្ងៃពុធហ្នឹងដែរគឺរដ្ឋមន្ត្រីក្រសួងការបរទេសរបស់រុស្ស៊ីលោក Sergei Lavrov បាននិយាយថាទីក្រុងមូស្គូគឺនៅតែនឹងធ្វើការជាមួយនឹងអ៊ីរ៉ង់ដដែលបាទដើម្បីអនុវត្តកិច្ចព្រមព្រៀងទ្វេភាគីដែលខ្លួនបានចុះហត្ថលេខាក្នុងពេលកន្លងមកគឺគ្មានប្រទេសណាមួយដែលអាចនឹងបំផ្លាញនៅទំនាក់ទំនងរបស់រុស្ស៊ីជាមួយនឹងអ៊ីរ៉ង់បានទេបាទលោក Lavrov បានថ្លែងបែបនេះនៅក្នុងសន្និសីទសារព័ត៌មាននៅក្នុងទីក្រុងមូស្គូហើយទៅបានទីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ហើយមន្ត្រីជាន់ខ្ពស់របស់អ៊ីរ៉ង់មួយរូបបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធនេះដែរថាទីក្រុងអ៊ីរ៉ង់ទីក្រុងតេហេរ៉ង់គឺព្រមានដល់ប្រទេសជិតខាងដែលដាក់ឲ្យអនុញ្ញាតឲ្យសហរដ្ឋអាមេរិកដាក់មូលដ្ឋានកងទ័ពនោះគឺត្រូវប្រយ័ត្នប្រយែងទន្ទឹងរង់ចាំការសងសឹករបស់អ៊ីរ៉ង់ទៅលើមូលដ្ឋានយោធារបស់ពួកគេនោះបាទដោយសារតែមានការគម្រាមកំហែងពីខាងទីក្រុង Washington បាទហើយថានឹងគ្រប់គ្រងក្រុមអ្នកតវ៉ានោះបាទអញ្ចឹងឥឡូវនេះគឺខាងអ៊ីរ៉ង់គាត់ព្រមានប្រទេសជិតខាងនោះថាអាចនឹងរងការវាយប្រហារពីអ៊ីរ៉ង់ផងដែរហើយយោងតាមសេចក្តីរាយការណ៍នេះបានឲ្យដឹងថាគឺខាងអ៊ីរ៉ង់បានស្តុកមីស៊ីលច្រើនបាទស្តុកទុកនៅមីស៊ីលច្រើនក្រោយពីការដែលសហរដ្ឋអាមេរិកវាយប្រហាររួមគ្នាជាមួយនឹងអ៊ីស្រាអែលទៅលើរោងចក្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់ហើយនឹងទៅលើមូលដ្ឋានយោធារបស់ខ្លួននោះបាទអញ្ចឹងគឺអ្វីនឹងកើតមានឡើងនៅពេលខាងមុខនេះអាចនឹងមិនស្រួលទេបាទមិននឹងជាចប់ទៅការចរចាឬក៏មានសកម្មភាពយោធាឬយ៉ាងណាបាទពីព្រោះអីបាទចំនួនអ្នកស្លាប់នោះច្រើនបាទចំនួនអ្នកស្លាប់ដែលសារព័ត៌មាននានារាយការណ៍នឹងខុសគ្នាច្រើនណាស់បាទខុសច្រើនបាទក៏ប៉ុន្តែនៅក្នុងបាទខ្ទង់ពាន់ខ្ទង់ម៉ឺនហើយបាទស្លាប់នឹងច្រើនបាទនេះគឺជាព័ត៌មានទី4ហើយព័ត៌មានទី5គឺជាការតាមដានមើលសកម្មភាពឃោសនានៅក្នុងប្រទេសថៃតើការបោះឆ្នោតនៅក្នុងប្រទេសថៃនឹងយ៉ាងម៉េចបាទបើយោងតាមសេចក្តីរាយការណ៍របស់ខាង The Nation បាទ The Nation គឺលោកអនុทิនឆាន់វីរកុលនាយករដ្ឋមន្ត្រីថៃនោះគឺគាត់បានការពារនៅជំហររបស់គណៈបករបស់គាត់ហ្នឹងនៅក្នុងការប្រើមនោសញ្ចេតនាជាតិនិយមដើម្បីធ្វើការឃោសនាក្នុងការឃោសនាបោះឆ្នោតជាពិសេសជាមួយនឹងប្រទេសកម្ពុជាបាទគឺលោកបានថែមទាំងរិះគន់អ្នកណាដែលរិះគន់មកគាត់ហ្នឹងគឺដែលហ៊ាននិយាយថាការយកគេថាមនោសញ្ចេតនាជាតិនិយមមកឃោសនាហ្នឹងគឺមិនល្អនោះគាត់ថាតើមានអ្វីខុសបាទគាត់ថាតើមានអ្វីខុសដែលគណៈបកភូមិใจថៃហ្នឹងយកគោលនយោបាយជាតិនិយមហ្នឹងបាទតើអ្នកណាមួយមិនគ្រប់គ្រងជាតិនិយមបាទគាត់និយាយចឹងណាបាទក៏ប៉ុន្តែហើយអ្នកណាដែលនិយាយហ៊ានតែនិយាយប្រឆាំងរឿងហ្នឹងបាទអ្នកឯងថៃអត់បាទគាត់និយាយបកមកគេវិញចឹងបើអ្នកណាប្រឆាំងនឹងគោលការជាតិនិយមអ្នកឯងថៃអត់បើអ្នកឯងថៃបាទកុំធ្វើដំណើរទៅខាងក្រៅប្រទេសបាទគឺថាទៅដើរលេងនេះក៏ដោយគឺនៅតែក្នុងប្រទេសថៃហ្នឹងទៅគឺត្រូវតែបើកាលណាចោទសួរអំពីរឿងជាតិនិយមរបស់ថៃហ្នឹងតើអ្នកឯងអាចតើគេអាចជឿអ្នកឯងថាអ្នកឯងមានការស្មោះស្ម័គ្រជឿជាក់ខ្លាំងទៅលើប្រទេសថៃឬទេបាទនេះគាត់និយាយចោទមកវិញអញ្ចឹងបាទគឺគាត់ថាគ្មានអ្វីខុសឆ្គងគ្មានអ្វីខូចខាតនោះទេនៅក្នុងការប្រើប្រាស់គោលនយោបាយជាតិនិយមជាពិសេសគឺវាធ្វើឲ្យប្រទេសថៃនឹងគឺមានឯកភាពជាតិកាន់តែខ្លាំងមិនមែនជាការមួយដែលពាក់មុខយៈដាក់គ្នានោះទេបាទ not demeaning one another បាទគាត់និយាយបាទអញ្ចឹងគឺហើយគាត់សរសើរណាគាត់សរសើរគោលនយោបាយរបស់គាត់ជាពិសេសតាក់ទងជាមួយនឹងបញ្ហាប្រទេសកម្ពុជាដែលគាត់យកបញ្ហាព្រំដែននោះមកធ្វើការឃោសនានោះបាទអញ្ចឹងគឺគណៈបករបស់គាត់ហ្នឹងគាត់ថាគឺបើសិនជាគាត់ជាប់ឆ្នោតបាននឹងប្រឹងប្រែងអស់លទ្ធភាពតែម្ដងនៅក្នុងការងារជាមួយនឹងរឿងព្រំដែនជាមួយនឹងប្រទេសកម្ពុជានឹងបាទគឺគាត់បាននិយាយថានឹងអាចធ្វើដើម្បីផលប្រយោជន៍របស់ប្រទេសថៃរបស់គាត់បាទហើយតើអ្នកណាមួយដែលមិនចង់សរសើររដ្ឋាភិបាលបែបនេះដែលមានការបដិញ្ញាចិត្តបាទការបដិញ្ញាចិត្តនៅក្នុងការថែរក្សាអធិបតេយ្យភាពរបស់ប្រទេសជាតិនោះបាទគាត់ថា